សម្ដីរបស់អ្នកដទៃបើយើងធ្វើទុកក្នុងចិត្តខុសទំនងអាចនាំឲ្យយើងមួម៉ៅក្តៅក្រហាយខឹងមិនបាននិយាយអញ្ចឹងខ្ញុំមិនមែនអញ្ចឹងទេមិនបលឹះមិនប្រកាច់ប្រខូចអីចឹងទៅពេលខ្លះដូចថាគាត់មិនពេញចិត្តនឹងយើងអញ្ចឹងយើងធ្វើអីក៏ខុសដែរចំណុចខ្សោយចាប់កំហុសនិយាយបលឹះឬក៏ប្រកាច់ប្រខូចទៅទៀតក៏មានដែរអញ្ចឹងបើយើងត្រូវនិយាយប្រាប់ពីខ្លួនយើងថាខ្ញុំមិនចេះទេមិនមែនអញ្ចឹងទេប្រហែលជាបងយល់ច្រឡំហើយអីចឹងទៅហើយបើគាត់ស្ដាប់បានអាហ្នឹងក៏ជារឿងល្អបើគាត់នៅប្រកាន់មាំខឹងប្រកាច់ប្រខូចអាហ្នឹងគាត់ជាអ្នកបាបពេកចិត្តគាត់នឹងប្រឡាក់ដោយអកុសលហើយគាត់មួម៉ៅគាត់ស្ពាយបាបហ្នឹងទៅតាមខ្លួនគាត់ហើយយើងល្អមិនល្អយើងដឹងខ្លួនយើងក្នុងធម៌លោកថាសុទ្ធិអសុទ្ធិបច្ចតੰនាញោអញ្ញវិសោទិយេយើងស្អាតមិនស្អាតបរិសុទ្ធមិនបរិសុទ្ធយើងខ្លួនឯងជាអ្នកដឹងគេអ្នកដទៃមិនអាចមកប្រឡាក់ចិត្តយើងឲ្យបាបឲ្យបន់បានទេវាអាចដែរថាយើងមានបាបកម្មពីអតីតមកធ្លាប់កាច់ប្រខូចពីអ្នកណាមកបានយើងត្រូវគេកាច់ប្រខូចបន្ថែមបន្ថយអីចឹងទៅហើយបើយើងមួម៉ៅក្តៅក្រហាយខឹងជេរបចោអីទៅវាបានបាបថ្មីថែមអាបាបចាស់ហើយមួម៉ៅក្តៅក្រហាយហ្នឹងជាបាបថ្មីវាបកកម្មពៀវរាទៅមុខម្យ៉ាងទៀតអាត្មាថាអ្នកនិយាយហ្នឹងក៏គួរពិចារណាដែរកុំឲ្យមានមាត់ចេះតែនិយាយទៅប្រទេសទៅដាស់មិនបានគិតអាណិតទៅដល់តិចអ្នកស្ដាប់ផងណាពេលខ្លះមិនដឹងរឿងអីគេប្រកាសទៅប៉ុន្តែស្មានទៅថាទៅដូចជាយើងនឹងដឹងណាស់អញ្ចឹងយើងគួរពិចារណាថាបើគេនិយាយដាក់យើងអញ្ចឹងតែយើងមានអារម្មណ៍យ៉ាងម៉េចដែរហើយគេក៏មានចិត្តអញ្ចឹងដែរជាប្រតិជនដូចគ្នានឹងវាអញ្ចឹងហើយតែកាលណាយើងនិយាយពាក្យមិនល្អមិនពិតបលឹះទៅវានាំឲ្យប្រេះឆាមើលមុខគ្នាមិនចំមានដូចចិត្តនឹងប្រេះស្រាំទៅមិនងាយធ្វើការងារជាមួយគ្នាបានល្អទេវាតលថាចេះអត់អោនយោគយល់ស្រឡាញ់អនុគ្រោះហើយបើនិយាយហ្នឹងក៏ក្នុងន័យណែនាំជួយតម្រែតម្រង់ឲ្យបានចម្រើនទៅមិនមានក្នុងន័យថាបំផ្លិចបំផ្លាញឲ្យអន្តរាយរឿងចំណែនឈ្នានេះអីទេចង់ឲ្យតែបានចម្រុងចម្រើនទៅអញ្ចឹងអានឹងយើងសុខចម្រើនទាំងអស់គ្នាសុខសបនិមិត្តពេលក្រនឹកឃើញថាមាននឹងបានសុខពេលតូចនឹកឃើញថាបានធំនឹងបានសប្បាយពេលស្រឡាញ់អ្នកណានឹកឃើញថាបានអ្នកនឹងមកនឹងរីករាយពេលអត់កូននឹកថាបានកូនមកនឹងបានសុខហើយតែពេលបានហើយហាក់ដូចជាបានសប្បាយមួយគ្រាតូចប៉ុណ្ណោះបញ្ហាក៏ចាប់ផ្ដើមមានជាបន្តកន្ទុយគ្នាមិនចេះចប់មិនចេះហើយឡើយថាក្រទៅលំបាកពេលមានហើយក៏ខ្វល់ខ្វាយវិលវល់រកសុខពុំសូវឃើញឡើយអ្នកខ្លះមានតែទ្រព្យមានតែមុខតែក្នុងចិត្តក្រៀមក្រំស្វិតស្រពោនក្តៅក្រហល់ក្រហាយគ្មានសេចក្តីសុខឡើយដើម្បីបានសេចក្តីសុខប្រសើរជាងនេះយើងម្នាក់គ
ួរស្វែងរកទ្រព្យសម្បត្តិខាងក្នុងខ្លះដូចជាភាពរស់រាយស្រស់ស្រាយទឹកចិត្តត្រជាក់សេចក្តីស្រឡាញ់ការខន្តីអត់ធន់ការរក្សាចិត្តឲ្យគិតរឿងល្អរឿងបុណ្យកុសលរៀនលះបង់កំហឹងក្រេវក្រោធរៀនអត់ឱនយោគយល់រៀនជួយគេដោយចិត្តមេត្តារៀនភ្លេចរឿងដែលហួសទៅហើយរៀនលះចិត្តច្រណែនរៀនស្ដាប់ធម៌ចម្រើនបញ្ញារៀនទទួលស្គាល់ការពិតនៃជីវិតបើជួបរឿងល្អក៏ទទួលបើជួបរឿងមិនល្អក៏មិនទោមនាស់មានស្មារតីរឹងប៉ឹងរក្សាចិត្តមិនឲ្យឃ្លៀងឃ្លោងឡើយបើអ្នកមានទ្រព្យខាងក្រៅផងហើយសន្សំទ្រព្យត្រជាក់ខាងក្នុងផងអ្នកនឹងបានសុខច្រើនសំណាងមកពីពាក្យថាសាងបើសាងល្អនាំឲ្យមានសំណាងល្អបើសាងអាក្រក់នាំឲ្យមានសំណាងអាក្រក់សេចក្តីសុខចម្រើនជាលទ្ធផលនៃអំពើល្អនិងការតស៊ូប្រឹងប្រែងរបស់អ្នកកន្លងមកជួបរឿងល្អជាផលនៃបុណ្យរបស់អ្នកមិនមែនជារឿងចៃដន្យទេតែសូមកុំភ្លេចខ្លួនកុំភ្លើតភ្លើនត្រូវប្រឹងសាងល្អបន្ថែមឡើងតែបើជួបរឿងមិនល្អវាជាលទ្ធផលនៃអំពើអាក្រក់ដែលអ្នកបានសាងពីមុនមកសូមកុំមួម៉ៅកុំខឹងកុំបន្ទោសអ្នកណាអីផលកម្មរបស់យើងទេរៀនទទួលស្គាល់ការពិតថារឿងវាបានកើតឡើងទៅហើយរួចប្រឹងដោះស្រាយទៅមួម៉ៅទៅក៏មិនដឹងបានផលអីមកវិញរឿងមិនល្អជាផលនៃបាបចាស់រីឯការខឹងមួម៉ៅជាបាបថ្មីដែលធ្វើឲ្យរឿងរ៉ាវកាន់តែអាក្រក់ឡើងបាបចាស់បានឲ្យផលខ្លះហើយអ្នកក៏បានធូរស្បើយពីបាបនោះខ្លះហើយដែរចូលព្យាយាមសាងល្អឲ្យបានច្រើនឡើងវិញសំណាងល្អនឹងកើតមានដល់អ្នកមិនខានតូចចិត្តឪពុកម្ដាយតូចចិត្តព្រោះកូនមិនដឹងគុណអ្នកជួយគេតូចចិត្តព្រោះជួយគេហើយគេបកក្បាលមកខំវិញអ្នកខ្លះតូចចិត្តនឹងវាសនារបស់ខ្លួនមិនបានល្អដូចគេចំណែកអ្នកខ្លះទៀតតូចចិត្តព្រោះជួបប្តីប្រពន្ធមិនសមប្រកបជាដើមតូចចិត្តកើតឡើងដោយសារអ្វីដែលអ្នកទទួលបានមិនសមនឹងការប្រាថ្នាចង់បាន
អ្វីមិនចេះតែបានតាមចិត្តអ្នកប្រាថ្នាទេនេះជាច្បាប់ធម្មជាតិអ្វីសុទ្ធតែមានហេតុផលរបស់វាអ្នកមិនអាចបង្ខំរឿងតម្រូវតាមចិត្តអ្នកបានគ្រប់ពេលឡើយអ្នកត្រូវរៀនទទួលស្គាល់ការពិតហើយប្រឹងដោះស្រាយបញ្ហាទាំងនោះទៅអំពើល្អដែលអ្នកបានធ្វើហើយមិនបានបាត់បង់ទៅណាទេគ្រាន់តែវាមិនទាន់មានពេលឲ្យផលប៉ុណ្ណោះហើយរឿងមិនល្អពេលនេះជាផលបាបដែលអ្នកបានសាងពីមុនមកបុណ្យនិងបាបឲ្យផលដាច់ដោយឡែកពីគ្នាបើអ្នកមិនចង់ខកចិត្តខ្លាំងសូមកុំសង្ឃឹមខ្លាំងពេកសូមកុំដាក់ចិត្ត 100% អីត្រូវដឹងថាអ្វីដែលអ្នកពងប្រាថ្នាមិនប្រកាសថាបានដូចអ្នកគិតទាំងស្រុងឡើយរៀនប្រាប់ខ្លួនឯងឲ្យហើយពេលវាកើតឡើងអ្នកអាចមានសមត្ថភាពទទួលយកវាបាន